ម៉ាស៊ីនធ្វើម្ហូប food processor ជំនួយការដ៏ល្អមានផ្ទះទាំងឡាយលែងពិបាកទៀតហើយទៅជាលក់បាយតងមីអ៊ីតាលីស្នូគីវប្រហិតបង្គាប្រហិតត្រីនំពងទាដំណាប់សណ្ដែកដីពេលនេះសិតតែអាចធ្វើបានភ្លាមភ្លាមនៅក្នុងផ្ទះរបស់លោកអ្នកម៉ាស៊ីនក្លុក food processor ជំនួយការដ៏ល្អកម្លាំងបំពេញខ្ពស់ល្បឿនវិលទៀបការកកោដោយស្វ័យប្រវត្តិ 3D ប្រព័ន្ធការពារទឹកកម្រិតខ្ពស់កុំយកម៉ាស៊ីនទឹកក្លុកផ្សេងមកប្រៀបជាមួយនឹងជំនួយការដ៏ល្អ food processor ឲ្យសោះព្រោះវាមានកម្រិតខុសគ្នាឆ្ងាយណាស់លក្ខណៈពិសេសធំ3ដែលលើសពីម៉ាស៊ីនកិនបន្លែផ្លែឈើធម្មតាកម្លាំងបំពេញម៉ាស៊ីនជាបេះដូងនៃម៉ាស៊ីនក្លុកចង់ធ្វើមុខម្ហូបដ៏ឆ្ងាញ់បេះដូងត្រូវតែរឹងមាំជំនួយការល្អ food processor ប្រើប្រាស់ល្បឿនវិលទៀប STM ដ៏ពិសេសម៉ាស៊ីនមានកម្លាំងខ្លាំងគឺដូចជាការប្រើដៃផ្ទាល់មកចម្អិនម្ហូបយ៉ាងចឹងល្បឿនវិលទៀបតែកម្លាំងគឺខ្លាំងខ្លាំងណាស់អាចកិនគ្រឿងឲ្យម៉ត់បាន 100% លោកអ្នកអាចធ្វើការពិសោធន៍ដោយផ្ទាល់នៅលើដៃរបស់អ្នកគឺមុខម្ហូបដែលធ្វើចេញមកគឺអាចដូចទៅនឹងបច្ចេកទេសដែលធ្វើដោយផ្ទាល់ដៃបានទី2ការកកោបែប 3D ម៉ាស៊ីនក្លុកធម្មតានៅពេលដែលកិនផ្លែឈើឬក៏បន្លែនៅពេលកិនគ្រឿងធ្វើទឹកជ្រលក់តែងតែជួបនឹងបញ្ហាឧទាហរណ៍កិនម្ទេសដោយសារកម្លាំងវិលអាចកិនបានតែផ្នែកខាងក្រោមតែផ្នែកខាងលើកើតមានសញ្ញាវិលខ្ចោះទៅទេជំនួយការល្អ food processor ប្រើផ្លែកំបិតបែបរង្វិលជុំថែមទាំងកម្លាំងម៉ាស៊ីនដ៏ពិសេសជាមួយនឹងតួកែវដែលគ្មានចន្លោះប្រហោងអាចធ្វើការកិនគ្រឿងបានសពតែម្ដងទី3ការច្របល់កម្លាំងបង្វិលខ្ពស់ល្បឿនវិលទៀប STM របស់ជំនួយការល្អសិនកុងថែមទាំងផ្លែកំបិតបែបរង្វិលជុំបង្កើតបានបច្ចេកទេសច្របល់យឺតយឺតដែលមានតែមួយគ្មានពីរអាចវាយសុទ្ធពណ៌សបានហើយឬនៅនេះធ្វើផ្លែថាម៉ាស៊ីនវាយសុទ្ធពណ៌សដ៏ជំនាញម៉ាស៊ីនក្លុកផ្លែឈើធម្មតាធ្វើមិនបាននោះទេឆាប់លើកទូរស័ព្ទខលមកទិញឥឡូវនេះភ្លាមទៅលោកអ្នកក៏អាចធ្វើការកម្មង់ទិញតាមរយៈគេហទំព័រ www.ethimolcambodia.com បានយ៉ាងងាយស្រួលផងដែរEthimol យល់ចិត្តលោកអ្នកជាងគេ